ានជោគវាសនាស្គាល់ជាតិស្នេហាតែអង្គម្ចាស់ចិញ្ចឹមបាយលោហិតនឹងជីវិតដូចគ្នាកម្មវាគ្មានក្រែងបងវាយឲ្យឆ្លុងពួងជ្រមមានសង្ឃឹមក្រំនឹមតណ្ហាតស៊ូយ៉ាងណាមេត្តាអរកម្មដឹងថាខ្លួនត្រូវគេស្អប់ឈាមកប់ស៊ូទ្រាំទៅតាមលំនាំកម្មផលមានសង្ឃឹមសង្ឃរនៅសពថ្ងៃមានតម្លៃតែកង្វល់បើភ្នែកពេលណាទុំកាមកដល់ចោះអង្គសអីខ្ញុំអាសូត្រងណាស់ត្រូវគេគំរាមចងគ្រាមអស់ស្ងៀមតែក៏មួនឈាមក៏ជាដុំយីគេនៅតែមិនណែជួយឃើញខ្ញុំស្រែកយំមុំអើយប្រហាបងទៅមុំអើយប្រហាបងទៅ